Com Committee ដោយ IDP Education សម្ដេចតេជោផ្ដាំទៅសកម្មជនអតីត CNRP កុំដេកយល់សពថាបានត្រឡប់មកធ្វើជាមេឃុំចៅសង្កាត់ឬសមាជិកក្រុមប្រឹក្សាឡើងវិញឲ្យសោះបាទនេះគឺជាសាររបស់សម្ដេចដែលបានប្រកាសឡើងនៅព្រឹកមិញនេះឯងបាទបាទសម្ដេចបានមានប្រសាសន៍នៅក្នុងពិធីជួបសម្ដេចសម្ណាលជាមួយគណៈកម្មការកម្មការនីប្រមាណជាង10000នាក់មកពីរោងចក្រសហគ្រាសចំនួន22មកពីខេត្តកំពង់ស្ពឺនិងខេត្តកណ្ដាលនៅព្រឹកថ្ងៃពុធនេះបាទសម្ដេចនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានផ្ដាំទៅអតីតសកម្មជនអតីតគណៈបក្សប្រជាជាតិកំដេចយល់សពបានវិលត្រឡប់មកធ្វើជាមេឃុំចៅសង្កាត់ឬសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ឡើងវិញឲ្យសោះសម្ដេចបានប្រកាសទៀតថាកុំសង្ឃឹមថាមានការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឡើងវិញការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឡើងវិញគឺមានតែនៅឆ្នាំ2023ប៉ុណ្ណោះបាទសម្ដេចបានបន្តថាសមាជិកសមាជិកាក្រុមប្រឹក្សាឃុំសង្កាត់ដែលមកពីអតីតគណៈបក្សប្រជាជាតិនេះពេលកន្លងមកគឺនៅតែបន្តរក្សាតំណែងរហូតដល់ឆ្នាំ2022ហើយអ្នកមានការងារល្អនឹងបន្តដល់អាណត្តិក្រោយក្រោយទៀតពាក់ព័ន្ធនឹងចំនួនផ្ទៃក្នុងរបស់អតីតថ្នាក់ដឹកនាំគណៈបក្សប្រជាជាតិនោះសម្ដេចក៏បានថ្លែងថាមនុស្ស2នាក់คล้ายទៅជាមនុស្សម្នាក់មិនអាចទៅរួចទេបាទបាទសម្ដេចតេជោបានថ្លែងបន្តថាការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលឆ្លងផុតដៃប្រសិទ្ធភាពនោះហើយមិនមែនធ្វើតម្រូវបកនយោបាយណាមួយនោះទេគឺធ្វើសម្រាប់បកនយោបាយទាំងអស់នៅកម្ពុជាសម្ដេចបានបន្តថាច្បាប់នេះក៏នឹងមិនអាចឲ្យអ្នកនយោបាយមានទោសអាចរួចខ្លួនឬអ្នកនយោបាយជាប់បម្រាមធ្វើនយោបាយអាចរួចផុតពីបម្រាមនោះដែរពលពួកគេត្រូវធ្វើលិខិតស្នើសុំទៅកាន់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃឬនាយករដ្ឋមន្ត្រីដើម្បីទទួលបានសិទ្ធិធ្វើនយោបាយឡើងវិញសម្ដេចបានបញ្ជាក់ទៀតថាសំណើនេះក៏មិនអាចធ្វើជាកញ្ចប់បានដែរគឺត្រូវធ្វើឡើងមួយដងម្នាក់ម្ដងម្នាក់ហើយត្រូវពិនិត្យលក្ខខណ្ឌលក្ខណៈសម្បត្តិផ្សេងផ្សេងទៀតផងដែរបាទសម្ដេចបានបន្តទៀតថាបានឲ្យអតីតសមាជិកអតីតគណៈបក្សសង្គ្រោះជាតិពិចារណាសុំសិទ្ធិធ្វើនយោបាយឡើងវិញឬមិនសុំធ្វើឬមិនសុំព្រោះបើមិនសុំនឹងគ្មានសិទ្ធិធ្វើនយោបាយនឹងចូលរួមការបោះឆ្នោតឃុំសង្កាត់នៅឆ្នាំ2022នោះឡើយសម្ដេចតេជោបានផ្ដាំផ្ញើថាខ្មោចគណៈបក្សសង្គ្រោះជាតិមិនអាចរស់ឡើងវិញនោះឡើយបាទនេះគឺជាសាររបស់សម្ដេចបាទសម្ដេចបានបន្តទៀតថាសមាជិកសមាជិកាក្រុមប្រឹក្សាឃុំសង្កាត់ដែលមកពីអតីតគណៈបក្សប្រជាជាតិនៅពេលកន្លងមកគឺនៅតែបន្តរក្សាតំណែងរហូតដល់ឆ្នាំ2022ហើយអ្នកមានការងារល្អល្អគឺថាទៅបន្តដល់អាណត្តិក្រោយសម្ដេចតេជោបានថ្លែងសង្កត់ធ្ងន់ថាក្រុមប្រឹក្សារាជធានីខេត្តស្រុកក្រុងសង្កាត់នឹងខណ្ឌបាទនៅបន្តការងារដដែលបាទសម្ដេចតេជោសានក៏បានប្រកាសទៀតថាកុំសង្ឃឹមថាមានការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រឡើងវិញការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រគឺមានតែនៅឆ្នាំ2023ប៉ុណ្ណោះបាទនេះគឺជាការផ្ដាំផ្ញើរបស់សម្ដេចហើយសម្ដេចបានបាទហើយសម្ដេចហ៊ុនសែនក៏បានប្រកាសត្រៀមខ្នោះដាក់ទណ្ឌិតសមរង្ស៊ីផងដែរឲ្យហ៊ានបាទហ៊ានចូលស្រុកសម្ដេចតេជោក៏បានថ្លែងថាប្រសិនបើទណ្ឌិតសមរង្ស៊ីមិនហ៊ានចូលស្រុកទេគឺមិនមែនជាមនុស្សនោះទេបាទសម្ដេចហ៊ុនសែនបានថ្លែងថាសម្ដេចមិនហាមអាកាសចរណាមួយមិនឲ្យដឹកទណ្ឌិតសមរង្ស៊ីចូលស្រុកនោះទេសម្ដេចតេជោបានសម្ដែងការហួសចិត្តចំពោះទណ្ឌិតសមរង្ស៊ីដែលហ៊ានយកអាស៊ីបានយកសេរីភាពលោកកឹមសុខាដៃគូនយោបាយរបស់ខ្លួនមកធ្វើជាលបែងភ្នាល់ជាមួយសម្ដេចសម្ដេចតេជោបន្តថាការភ្នាល់នេះគឺជារឿងអគុណធម៌តែសម្ដេចត្រូវតែភ្នាល់តាមការស្នើសុំរបស់បន្ទណ្ឌិតសមរង្ស៊ីបាទក៏ឡោមមកអញ្ចឹងបានថាទណ្ឌិតសមរង្ស៊ីបាយជាយកជីវិតនយោបាយរបស់លោកកឹមសុខាទៅភ្នាល់ជាមួយសម្ដេចទៅវិញថាបើសិនជាអត់មានការដោះលែងនៅបំណាច់ខែនេះឬក៏ក្នុងថ្ងៃ29នេះវេទិកាឈ្នះឈ្នះនេះបាទលោកសមរង្ស៊ីគាត់
bạn bà hai bờ sân chỉ miền cả đòn lên bên sông ai sầm tai hôm sáng cho trên pin trụ rầm rầy chẳng hai sầm tai cọt phnol cọt tham dốt pro phnol nàng ai bàn tai sông ai miền miền vì ai trầm tai tham bị phnol đi tới thảm miền bà đo thằng ai cầm mặt hai bà mình miền cả đòn lên thế cứ thay lục miền lục sầm gì trời tới chạy nha bà cho luôn mà ai bị vay nó thôi bà nàng ní cứ chỉ bỏ miền đại sầm tai bà đam từ toàn đất sầm gì thôi bà trun con bà bàn chơi chỗ bà của tiêm nọc tục hà hơi bà ní cứ chỉ bỏ miền đập bỏ ví dụ rầm trái đại bàn đam nhà từ đó không mau cái nặng bạc sừng cua chiết đại bàn ngọc cả hơi nút mình ai chặt chiết làng vinh đi bà.